ក៏យកមកក្រៅឲ្យប្រការដែលរំផងដែលសំខាន់បំផុតគឺគាត់ជ្រើសរើសដូចជាមិនប្រើសំខាន់ទៅលើអំបោះឬក៏អំបោះដែលទេបោះចោលឬក៏គាត់បានជាធ្វើអ្វីដែលផ្ទុយទៅនឹងភាពល្អព្រោះវិញគាត់តែងតែវិញ័យរកសរសៃដំណរដែលរងមកបំផុតហើយវិញមិនចូលគ្នាជាមួយនឹងការសិក្សានិងបទពិសោធន៍ដើម្បីកសាងចំណុចខ្លាំងដែលលេចធ្លោដូចយើងបានខិតសប់ថ្ងៃនេះ Lograr phải là phần như sẽ là sống khăn được không? Tại có cùng mình. Đi đây. Đi đây mà cứ có cứ chừng.